នៅក្នុងសេចក្តីប្រកាសអគ្គនាយកក្រុមហ៊ុនអាកាសចរអែកាណាដាលោកកាលីនរូវិននេសកូបានបញ្ជាក់ថាយើងកំពុងស្ថិតនៅក្នុងដំណាក់កាលដ៏អាក្រក់បំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រនៃអាកាសចរស៊ីវិលកាលពីថ្ងៃទី4ខែឧសភាក្រុមហ៊ុននេះបានប្រកាសខាតបង់ប្រាក់រហូតដល់ទៅ1000លានកាណាដាឬប្រមាណ7.10លានដុល្លារអាមេរិកដោយសារតែការផ្អាកហោះហើរបណ្ដាលមកពីកូវីដ19ក្នុងរយៈពេល3ខែនេះដើមឆ្នាំ2020ក្រុមហ៊
349លានដុល្លារកាណាដាលោក Kalin Rovinesco អគ្គនាយកក្រុមហ៊ុនអាកាសចរខាងលើបានបញ្ជាក់ថាយើងកំពុងស្ថិតនៅក្នុងដំណាក់កាលដ៏អាក្រក់បំផុតក្នុងប្រវត្តិសាស្ត្រដោយសារតែច្បាប់បិទទ្វារប្រទេសដូចជាកាណាដានិងប្រទេសជាច្រើននៅជុំវិញពិភពលោកដើម្បីទប់ស្កាត់ឆ្លង COVID-19 ក្រៅពីនេះក្រុមហ៊ុនអាកាសចរនានានៅលើពិភពលោកក៏រងផលប៉ះពាល់ដូចគ្នានេះដែរ